ជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube Imet TT នៅពេលនេះផងដែរអ្នកខ្ញុំក៏សូមជូននៅវីដេអូមួយដែលមានទាំងព័ត៌មានជាតិក៏ដូចជាអន្តរជាតិទៅដល់អស់លោកអ្នកចាតតងទៅនឹងតារាសិល្បៈសម្រាប់តារាសិល្បៈទី1នេះដែរគឺតតងទៅនឹងតារាចម្រៀងអាមេរិករបស់យើងគឺ Selena ពិតឬពេលនេះ Selena បានបង្ហាញមកគូស្នេហ៍ជាមនុស្សស្រីស្រឡាញ់ភេទដូចគ្នាទោះការភ្ញាក់ផ្អើលដោយការពីម្សិលមិញនេះតារាចម្រៀងស្រីល្បីឈ្មោះ Selena Gomez បានធ្វើការបង្ហោះនៅរូបថតផ្អែមល្ហែមជាច្រើនសន្លឹកលើគណនី Instagram តើខ្លួនរបស់នាងជាមួយនឹងនារីម្នាក់ដែលគេស្គាល់ថាជាអ្នកនិពន្ធនិងជាតារាចម្រៀងស្រីអាមេរិក Julia Mitchell គួរឲ្យដឹងថាការពីពេលថ្មីៗនេះគេបានប្រទះឃើញនៅវត្តមានតារាចម្រៀងស្រី Selena Gomez បានបង្ហាញខ្លួនយ៉ាងសុប្រាយនៅក្នុងកម្មវិធីប្រគំតន្ត្រីរបស់ខ្លួនចាស់របស់តារាចម្រៀងស្រីចាស់វ័យ26ឆ្នាំ Julia Mitchell នៅឯទីក្រុង Los Angeles ដែលអ្នកទាំងពីរថែមទាំងបានឡើងច្រៀងរួមគ្នាតាមទីតផងដែលធ្វើឲ្យប្រិយមិត្តនិងទស្សនិកជនដែលទស្សនានៅទីនោះមានការភ្ញាក់ផ្អើលនិងរំភើបចិត្តជាខ្លាំងមិនតែប៉ុណ្ណោះបន្ទាប់ពីបញ្ចប់ការសម្ដែងតារាស្រីទាំងពីរឌួងនេះថែមទាំងបានថើបបត់គ្នានៅលើឆាកនៅចំពោះមុខអ្នកគាំទ្រដែលកាន់តែធ្វើឲ្យគ្រប់គ្នាស្រឡាំងកាន់តែខ្លាំងជាងមុនទៅទៀតហើយអ្វីលើសពីនេះទៅទៀតនោះគឺក្រោយពីប្រគំតន្ត្រីត្រូវបានបញ្ចប់គេស្រាប់តែចាប់អារម្មណ៍ឃើញ Selena បានធ្វើការបង្ហោះនៅរូបថតក៏ដូចជាវីដេអូក្រៅឆាករវាងនាងនិង Julia ដែលអ្នកទាំងពីរបានធ្វើការសាក់នៅលើដៃសញ្ញាដូចគ្នាក៏ដូចជាបង្ហោះនៅរូបភាពស្និទ្ធស្នាលថើបគ្នានិងថែមទាំងបានប្រើពាក្យពេចន៍យ៉ាងផ្អែមល្ហែមសុទ្ធតែ My love, my heart and my soul ថែមទៀតផងទូយ៉ាងតាមរយៈកាសវិការដូចជាការបង្ហោះរបស់តារាចម្រៀងស្រីទាំងពីរឌួងបានធ្វើឲ្យប្រិយមិត្តនិងអ្នកគាំទ្រមិនតិចនោះទេដែលបានគិតពីទំនាក់ទំនងរបស់អ្នកទាំងពីរមិនថាយ៉ាងណាយើងមានតែរង់ចាំបញ្ជាក់ដោយផ្ទាល់ពី Selena និង Julia ថាតើពួកគេមានទំនាក់ទំនងត្រឹមជាមិត្តភក្តិស្និទ្ធស្នាលធម្មតាឬក៏មានអ្វីជ្រាលជ្រៅលើសពីនេះផងដែរចាអញ្ចឹងសូមបញ្ចប់ហើយកលិកមើលព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថាមើលមិនចង់ស្គាល់ចាសុកសុជាតាស្ងាត់មួយរយៈពេលនេះធំពេញរូបរាងបាត់មួយរយៈចុងក្រោយនេះតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហុងមាសអូនស្រីសុកសុជាតាហាក់ស្ងាត់មិនចេញចម្រៀងនិងបង្ហាញមុខនៅលើឆាកតន្ត្រីក៏ពិតមែនប៉ុន្តែប្រជាប្រិយភាពរបស់នាងនៅតែមានសម្រាប់អ្នកគាំទ្រជានិច្ចជាស្ដាយមួយរយៈចុងក្រោយនេះមហាជនក៏ដូចជាអ្នកគាំទ្ររបស់ប្អូនស្រីសុកសុជាតាបានចាប់អារម្មណ៍ថាតារាក្មេងស្រីរូបនេះហាក់មានការប្រែប្រួលរូបរាងជាខ្លាំងព្រោះថានៅពេលនេះប្អូនស្រីធំពេញរូបរាងគួរឲ្យស្រឡាញ់និងស្អាតខ្លាំងមែនទែនទោះជាយ៉ាងណាក្តីផ្អែកលើរូបភាពប៉ុន្មានសន្លឹកដែលសុជាតាតែងតែបង្ហោះនៅលើបណ្ដាញសង្គមបានធ្វើឲ្យមហាជននិងអ្នកគាំទ្រលន់មាត់សរសើរប្អូនស្រីថាពីមួយថ្ងៃទៅមួយថ្ងៃនាងកាន់តែស្អាតទៅស្អាតទៅធំពេញរូបរាងគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនគួររំលឹកដែរថាក្រោយពីបាត់មុខមួយរយៈកាលពីម្សិញមិញនេះប្អូនស្រីសុកសុជាតាបានបញ្ចេញនូវបទចម្រៀងរួមគ្នាជាមួយនឹងកញ្ញារ៉េតស៊ូសាណាមានចំណងជើងថាមនុស្សគ្មានអ្នកណាល្អឥតខ្ចោះក៏ប៉ុន្តែអ្នកគ្រប់គ្រងនៅតែទន្ទឹងរង់ចាំបទតូលរបស់ប្អូនស្រីផងដែរបញ្ចាជាមួយនឹងសិល្បៈខ្មែរចាឥឡូវនេះក៏សំណុំ